ខ្ញុំបាទលោកគ្រូមហាជុំសូមអនុញ្ញាតគោរពជម្រាបសួរដល់បងប្អូនកូនក្មួយទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតរបស់លោកគ្រូមហាជុំរាសីកូនចៅឆ្នាំទាំង12នៅថ្ងៃស្អែកនេះជួបនៅរឿងរ៉ាវអីខ្លះជួបនៅបញ្ហាអីខ្លះណាជួបនៅរឿងរ៉ាវអីខ្លះជួបនៅបញ្ហាអីខ្លះគឺគ្រូមហាជុំចេញមកទូទាយជូនឯងហ្នឹងបាទអញ្ចឹងផ្ដើមដំបូងដោយកូនចៅដែលកើតនៅឆ្នាំជូតគឺឡើងខ្ពស់ត្រដែតបាទលេខសំណាងគឺលេខ599ពណ៌សំណាងគឺពណ៌ខ្មៅអញ្ចឹងកូនចៅណាកើតឆ្នាំជូតគឺកូនចៅខមមិនលេខ599បាទគឺលេខ599បាទពណ៌សំណាងពណ៌ខ្មៅអញ្ចឹងកូនចៅណាដែលកើតនៅឆ្នាំជូតខមមិនលេខ599ហើយសេវីដេអូលោកគ្រូដាក់លេខ599រាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតនៅថ្ងៃស្អែកនេះកិច្ចការងារលក់ដូររកស៊ីទំនិញទិញចូលឬមួយក៏កិច្ចការងារផ្សេងផ្សេងរបស់អស់លោកអ្នកដែលកើតនៅឆ្នាំជូតគឺល្អណាគឺល្អកិច្ចការងារអីគឺល្អហើយក៏ជោគជ័យហើយក៏រីកចម្រើនសមប្រកបធ្វើអីក៏ល្អធ្វើអីក៏ជោគជ័យធ្វើអីក៏រីករាយបើសិនជាអ្នកលក់ដូររកស៊ីគឺលោកអ្នកលក់ដូរដាច់រកស៊ីមានបានតិចតជុំសុខដុមរមនាបើអ្នកធ្វើការនឹងមានលៀបមានជ័យហូរចូលចវាយនីគេអាណិតគេស្រឡាញ់គេពេញចិត្តកកកបណាបាទសុខភាពក៏ល្អកិច្ចការងារក៏ដំណើរការរលូនធ្វើដំណើរទៅទីចិត្តទីឆ្ងាយជួបតែនឹងសេចក្តីសុខសេចក្តីសុបាយរឿងរ៉ាវស្នេហាប្តីប្រពន្ធស្រឡាញ់គ្នាល្អុកល្អឿនជាមួយគ្នាជោគជ័យជាមួយគ្នារីកចម្រើនជាមួយគ្នាណាបាទរីកចម្រើនជាមួយគ្នាជោគជ័យជាមួយគ្នាអត់មានបញ្ហាអីណាមួយដែលរាំងស្ទះទេអញ្ចឹងលោកអ្នកកើតឆ្នាំជូតសប្បាយចិត្តរីករាយលោកអ្នកកើតឆ្នាំជូតសប្បាយចិត្តហើយក៏ធ្វើចិត្តឲ្យរីករាយដើម្បីទទួលយកលាភទទួលយកជ័យនៅថ្ងៃស្អែកអញ្ចឹងកូនចៅដែលកើតឆ្នាំជូតសូមកូនចៅខមមិននៅលេខសំណាងគឺលេខ599ហើយក៏ share នៅវីដេអូលោកគ្រូដាក់លេខ599បាទពណ៌សំណាងគឺពណ៌ខ្មៅណាលោកអ្នកដែលកើតឆ្នាំជូតហ្នឹងគឺសុំឲ្យសុខសុំឲ្យសុបាយសុំឲ្យជោគជ័យសុំឲ្យរីកចម្រើនសុំឲ្យល្អសុំឲ្យសំប្រកបគ្រប់យ៉ាងទាំងអស់ណាបាទសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតបាទអញ្ចឹងឆ្នាំជូតស្អែកនេះពាក់ឲ្យពណ៌ខ្មៅពាក់ឲ្យនាំលៀបនាំជ័យពាក់ឲ្យហេងណាបាទឆ្នាំជូតបន្ទាប់មកទៀតលោកគ្រូសុំទូទាយជូនដល់កូនចៅដែលកើតនៅឆ្នាំឆ្លូវឆ្នាំឆ្លូវបាទឆ្នាំឆ្លូវគឺលេខសំណាង439លេខសំណាងគឺ439លោកអ្នកដែលកើតឆ្នាំឆ្លូវសូមខមមិនលេខ439រាសីមិត្តជុំពណ៌សំណាងពណ៌ស្លាទុំបាទពណ៌សំណាងពណ៌ស្លាទុំលោកអ្នកដែលកើតឆ្នាំឆ្លូវលោកគ្រូសូមជម្រាបជូនថាការងាររកស៊ីលក់ដូរប្រចាំថ្ងៃរបស់អស់លោកអ្នកគឺសូមគឺលក់ដូរធម្មតាមិនដាច់ច្រើនហើយក៏មិនដាច់ដែរបែធម្មតាណាលក់ដូរអីធម្មតាអ្នកកើតឆ្នាំឆ្លូវគឺអត់មានបញ្ហាអីដែលពិបាកដែលកើតទុកទេគឺលក់ដូរអីដាច់ធម្មតាអត់ស្ងាត់អត់អីទេគឺល្អច្រើនណាល្អច្រើនលក់ដូររកស៊ីហ្នឹងគឺល្អច្រើនអត់មានបញ្ហាអីទេប៉ុន្តែលោកអ្នកដែលកើតនៅឆ្នាំឆ្លូវហ្នឹងគឺនៅថ្ងៃស្អែកហ្នឹងគឺត្រូវមានការប្រុងប្រយ័ត្ននៅរឿងរ៉ាវមួយចំនួនត្រូវមានការប្រយ័ត្នស្អែកនឹងអ្នកកើតឆ្នាំឆ្លូវប្រាប់ឲ្យហើយប្រយ័ត្នគឺប្រយ័ត្ននៅក្នុងការធ្វើដំណើរអ្នកកើតឆ្នាំឆ្លូវស្អែកប្រយ័ត្ននៅក្នុងការធ្វើដំណើរណាបាទធ្វើដំណើរទៅទីចិត្តទីឆ្ងាយអីគឺត្រូវប្រយ័ត្នឲ្យមែនទែនអត់ឲ្យមានការប្រហែសទេបាទជិះឡានជិះម៉ូតូដើរឆ្លងផ្លូវអីប្រយ័ត្នណាឲ្យប្រយ័ត្នខ្ញុំមិននិយាយរឿងអីឲ្យវាថា
ល្អឬមួយក៏យ៉ាងម៉េចទេប៉ុន្តែគ្រាន់តែសុំឲ្យកូនចៅទាំងអស់មានការប្រយ័ត្នប្រយែងជុំវិញការធ្វើដំណើរបាទនៅសម្រាប់អ្នកកើតឆ្នាំឆ្លូវអញ្ចឹងឆ្នាំឆ្លូវលេខសំណាងគឺលេខ439បាទ439ពណ៌សំណាងពណ៌ស្វាទុំឆ្នាំឆ្លូវស្អែកប្រយ័ត្នធ្វើដំណើរបាទដំណើរទីចិត្តទីឆ្ងាយអីគឺសុំឲ្យមានការប្រយ័ត្នប្រយែងណាប្រយ័ត្នប្រយែងតិចទៅបាទបើមិនអញ្ចឹងទេអត់ដឹងថាមានអីកើតឡើងទេប្រយ័ត្នណាកូនណាបាទប្រយ័ត្នប្រយ័ត្នសម្រាប់អ្នកកើតនៅឆ្នាំឆ្លូវបន្ទាប់មកទៀតលោកគ្រូសុំទស្សន៍ទាយជូនដល់កូនចៅដែលកើតនៅឆ្នាំខាលឆ្នាំខាលកូនចៅណាបាទឆ្នាំខាលរាសីរបស់អស់លោកអ្នកស្អែកក៏មធ្យមដែរបាទរាសីអស់លោកអ្នកឆ្នាំខាលក៏មធ្យមដែរលេខសំណាងលោកអ្នកកើតឆ្នាំខាលគឺលេខ611ពណ៌សំណាងគឺពណ៌ប្រផេះបាទលេខសំណាង611ពណ៌សំណាងពណ៌ប្រផេះណាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលបាទឆ្នាំខាលនៅថ្ងៃស្អែកនេះរាសីមធ្យមបាទលេខសំណាងគឺលេខដូចលោកគ្រូជំរាបគឺ611ការងារលក់ដូររកស៊ីគឺល្អដំណើរការទៅរលូនជោគជ័យរីករាយប៉ុន្តែអ្នកកើតឆ្នាំខាលស្អែកនឹងប្រយ័ត្នមាត់ប្រយ័ត្នកសាច់មិនបានស៊ីកុំយកឆ្អឹងភួរកស្ងៀមជាងស្រដីស៊ីជែកខ្ចីចេះជាងនៅមាត់ទទេថ្ងៃស្អែកនឹងគេថាអ្នកកើតឆ្នាំខាលមានរឿងដោយសារមាត់មានរឿងដោយសារមាត់ណាប្រយ័ត្នយើងនិយាយលេងទៅគេប្រកាន់ប្រយ័ត្នតែយើងនិយាយទៅយើងចង់ឲ្យគេល្អរិះគន់មកបីស្ថាបនាវាមិនបានស្ថាបនាអីគេចាប់ទោសអស់ដំណើរអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលនៅថ្ងៃស្អែកនេះសូមឲ្យមានការប្រយ័ត្នប្រយែងបន្តិចពាក់ព័ន្ធជាមួយនឹងមាត់កមាត់កហ្នឹងគឺត្រូវស្ងៀមទៅដាំដើមកោតថ្ងៃទៅស្អែកអ្នកណាថាអីថាទៅអ្នកណាមានអីមានទៅកុំឈឺឆ្អាលគេកុំកើតទុក្ខរឿងគេវាអត់ប្រយោជន៍វាអត់ប្រយោជន៍ណាអត់ប្រយោជន៍ទេអញ្ចឹងបងប្អូនកុំខ្វល់កុំសៅមងចិត្តសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលហ្នឹងប្រយ័ត្នមានរឿងដោយសារមាត់ដោយសារសម្ដីនិយាយមកហ្នឹងតែមាត់អត់កំមុកមាត់អត់គិតមានរឿងដល់ខ្លួនហើយណាបាទសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលបាទបន្ទាប់មកទៀតគឺតមកដល់កូនចៅដែលកើតនៅឆ្នាំថោះវិញម្ដងឆ្នាំថោះរាសីរបស់អស់លោកអ្នកគឺរាសីមធ្យមលេខសំណាងគឺលេខ356បាទ356ពណ៌សំណាងពណ៌លឿងលេខសំណាង356ពណ៌សំណាងពណ៌លឿងកូនចៅដែលកើតនៅឆ្នាំថោះសូមខមមិនលេខ356ស៊ែរវីដេអូលោកគ្រូដាក់លេខ356លេខសំណាងគឺ356ពណ៌សំណាងគឺពណ៌លឿងកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មផ្សេងផ្សេងរបស់អស់លោកអ្នកកើតឆ្នាំថោះគឺល្អណាល្អលក់ដូរដាច់សុខសប្បាយចម្រើនរុងរឿងណាអត់មានបញ្ហាអីទេគ្រួសារមានសុភមង្គលប៉ុន្តែថ្ងៃស្អែកនេះអ្នកកើតឆ្នាំថោះត្រូវប្រយ័ត្នដែរបាទត្រូវប្រយ័ត្នដែរគឺប្រយ័ត្នបាត់របស់គឺប្រយ័ត្នបាត់របស់ចឹងរបស់ដែលនៅជាប់ខ្លួនចាំបាច់បំផុតនោះគឺមានទូរស័ព្ទគឺមានកាបូបលុយគឺមានម៉ូតូស៊ីក្លូយានជំនិះនឹងលុយកាក់នឹងអានឹងត្រូវប្រយ័ត្នណាប្រយ័ត្នប្រយ័ត្នបាត់របស់អ្នកកើតឆ្នាំថោះគឺស្អែកនឹងរាសីមិនអីទេប៉ុន្តែគ្រាន់តែលេខគេថាប្រយ័ត្នបាត់របស់ណាបាទប្រយ័ត្នបាត់របស់ចឹងបើដឹងហើយប្រយ័ត្នឲ្យហើយកុំឲ្យវាបាត់ណាបាទកុំឲ្យវាបាត់កូនចៅខ្លះខាងស្ដាប់គ្រូមហាជុំថាបាត់របស់
ប៉ុន្តែអញអត់បាត់ផងអញខំតែភ័យអេអានឹងមកចង់ឈ្នះគ្រូទៀតអត់មិនឯងចង់បាត់តែអីណាអត់ត្រូវចង់បាត់ទេណាអញ្ចឹងស្អីគេថាប្រយ័ត្នបាត់របស់អញ្ចឹងកូនចៅកុំឲ្យបាត់របស់ណាស្អីណាប្រយ័ត្នប្រយែងមើលការខុសត្រូវឲ្យហើយរបស់របរអីកុំប្រហែសណាបាទប្រហែសបាត់ប្រយ័ត្នគង់អញ្ចឹងឆ្នាំថោះលេខបំផុតដែលត្រូវប្រយ័ត្ននឹងប្រយ័ត្នបាត់របស់អញ្ចឹងខមមិនលេខ356ស៊ែរវីដេអូលោកគ្រូដាក់លេខ356ហើយឧទ្ទិសបួងសួងនៅក្នុងចិត្តសូមទេវតាលោកតាមជួយឲ្យរឿងល្អត្រឡប់មកចូលឲ្យច្រើនច្រើនឲ្យរឿងអាក្រក់វិនាសទៅវិនាសទៅសាបសូន្យទៅសាបសូន្យទៅណាបាទអញ្ចឹងដល់ឆ្នាំជាបន្តទៀតគឺឆ្នាំរោងឆ្នាំរោងរាសីរបស់អស់លោកអ្នកគឺឡើងខ្ពស់ត្រដែតឆ្នាំរោងរាសីឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ763ពណ៌សំណាងគឺពណ៌បៃតងបាទឆ្នាំរោងរាសីឡើងខ្ពស់ត្រដែតពណ៌សំណាងពណ៌បៃតងបាទលេខសំណាង763កូនចៅដែលកើតឆ្នាំរោងគឺសូមឲ្យលោកអ្នកខមមិននៅលេខសំណាងគឺលេខ763ហើយ share វីដេអូគ្រូមហាជុំដាក់លេខ763នៅថ្ងៃស្អែកលោកអ្នកកើតឆ្នាំរោងឲ្យចង់ជំរាបជូនថាកិច្ចការងាររកស៊ីលក់ដូរប្រកបរបរអាជីវកម្មលក់ចេញទិញចូលគឺរលូនលក់ដូរដាច់សុខសប្បាយសំណាងរីករាយធ្វើអីក៏កាក់កបធ្វើអីក៏ជោគជ័យធ្វើអីក៏ល្អធ្វើអីក៏ចម្រើនរុងរឿងដែរណាសុខភាពល្អការធ្វើដំណើរទៅទីចិត្តទីឆ្ងាយក៏ជួបនឹងរឿងដែរល្អអត់មានបញ្ហាអីដែលមករាំងស្ទះអត់មានបញ្ហាអីដែលបរាជ័យអត់មានបញ្ហាអីដែលធ្វើឲ្យយើងកើតទុក្ខមិនសុខចិត្តទេអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរោងនឹងគឺល្អណាស់បាទរីកចម្រើនជោគជ័យសុខសប្បាយធ្វើអីក៏កាក់កបធ្វើអីក៏ល្អមកវិញដែរអត់មានបញ្ហាអីទេសូមជូនពរដល់កូនចៅដែលកើតនៅឆ្នាំរោងគ្រប់គ្នាឲ្យបានជោគជ័យឲ្យបានរីកចម្រើនអញ្ចឹងកូនចៅដែលកើតនៅឆ្នាំរោងសូមខមមិនលេខ763បាទ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ763ជូនពរណាឲ្យសុខចម្រើនឲ្យសុខសប្បាយឲ្យលក់ដូរដាច់ឲ្យរកស៊ីមានបានសុខសុខកាលសុខសុខវេលាទាំងអស់សម្រាប់លោកអ្នកដែលកើតឆ្នាំរោងបន្តមកទៀតគឺដល់កូនចៅដែលកើតនៅឆ្នាំម្សាញ់វិញម្ដងបាទម្សាញ់លេខសំណាងគឺលេខ400បាទគឺលេខ416ម្សាញ់លេខ416លេខសំណាងអញ្ចឹងកូនចៅកើតឆ្នាំម្សាញ់ខមមិនលេខ416បាទ share វីដេអូលោកគ្រូដាក់លេខ416បាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់គឺរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនឹងគឺឡើងខ្ពស់ត្រដែតដូចគ្នាហើយពណ៌សំណាងគឺពណ៌ត្របែកព្រៃពណ៌ផ្កាត្របែកព្រៃបាទពណ៌ផ្កាត្របែកព្រៃនេះគេហៅពណ៌ចិត្តរាយមាយណាបាទពណ៌ចិត្តរាយមាយត្របែកព្រៃលោកអ្នកដែលស្គាល់ផ្កាត្របែកព្រៃទេបើស្គាល់ខមមិនម្នាក់មួយម្នាក់មួយមកណាបាទគេលោស្អែកនឹងរកពណ៌អាវពណ៌ផ្កាត្របែកព្រៃមិនឃើញត្របែកព្រៃនឹងវាស្តៀងពណ៌ស៊ីលៀបដែរស្តៀងពណ៌ស៊ីលៀបដែរណាបាទពេលខ្លះខ្ញុំហៅពណ៌ស៊ីលៀបទៅកូនចៅអត់ដឹងកូនចៅអត់ដឹងអញ្ចឹងខ្ញុំថាពណ៌ផ្កាត្របែកព្រៃទៅវាស្តៀងគ្នាបាទអញ្ចឹងលោកអ្នកកើតឆ្នាំម្សាញ់គឺរាសីឡើងខ្ពស់ត្រដែតលេខសំណាងលេខ416អញ្ចឹងកូនចៅខ្ញុំសូមជម្រាបជូនកូនចៅថារាសីលោកអ្នកកើតនៅឆ្នាំម្សាញ់នេះគឺនៅថ្ងៃស្អែកនេះបាទកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលគឺល្អប្រសើរអត់មានអីដែលធ្វើឲ្យលោកអ្នកបាទ
ដែលអត់មានអីធ្វើឲ្យលោកអ្នកកើតទុកពិបាកចិត្តអីទេគឺលោកអ្នកលក់ដូរដាច់រកស៊ីមានបានសុខសប្បាយរីកចម្រើនហេងហេងសบายចិត្តតាំងពីព្រឹកដល់ល្ងាចសบายចិត្តទាំងក្រុមគ្រួសារសบายចិត្តទាំងប្តីប្រពន្ធសบายចិត្តទាំងជាមួយនឹងកូនចៅអីជាដើមណាអត់មានអីទេសុខភាពក៏ល្អរីករាយកើតមាននៅភាពសบายចិត្តបាទលុយក៏ហូរចូលច្រើនដែរសម្រាប់លោកអ្នកដែលកើតឆ្នាំម្សាញ់នៅថ្ងៃស្អែកនេះចឹងជូនពរឲ្យលោកអ្នកដែលកើតឆ្នាំម្សាញ់នឹងឲ្យហេងឲ្យសំណាងល្អឲ្យជោគជ័យឲ្យមានលុយកាក់មានប្រាក់ហូរចូលឲ្យសុខសប្បាយឲ្យចម្រើនរុងរឿងអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់គឺសូមឲ្យលោកអ្នកខមមិនលេខសំណាងគឺលេខ416แชร์วิดีโอលោកគ្រូដាក់លេខ416រិស្សីឡើងខ្ពស់តដែតពណ៌សំណាងពណ៌ផ្កាតបៃព្រៃបាទបន្ទាប់មកទៀតចូលដល់កូនចៅដែលកើតនៅឆ្នាំមមីមមីរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកមិត្តជុំបាទមមីរាសីនៅថ្ងៃស្អែកមិត្តជុំបាទមមីមិត្តជុំលេខសំណាងគឺលេខ862បាទពណ៌សំណាងគឺពណ៌ទឹកប្រាក់កូនចៅដែលកើតនៅឆ្នាំមមីរាសីរបស់លោកអ្នកមិត្តជុំពណ៌សំណាងគឺពណ៌ទឹកប្រាក់លេខសំណាងគឺលេខ862ស្អែកនេះលោកអ្នកដែលកើតឆ្នាំមមីឪពុកចង់ជំរាបជូនកូនថាកិច្ចការងារលក់ដូររកស៊ីអីគឺมันប្រព្រឹត្តទៅល្អប្រព្រឹត្តទៅល្អអត់មានបញ្ហាអីដែលធ្វើឲ្យយើងនឹងរាំងស្ទះដែលធ្វើឲ្យយើងកើតទុកឬធ្វើឲ្យយើងនឹងមានបញ្ហាអីទេណាបាទប៉ុន្តែមមីត្រូវប្រយ័ត្នរឿងមួយបាទមមីគ្រប់ឆ្នាំមមីគ្រប់ជួត្រូវប្រយ័ត្នឈឺបាទត្រូវប្រយ័ត្នឈឺណាប្រយ័ត្នឈឺចឹងកូនចៅកើតឆ្នាំមមីត្រូវប្រយ័ត្នឈឺណាកូនចៅណាបាទប្រយ័ត្នឈឺអញ្ចឹងបើសិនជាថ្ងៃស្អែកនេះសុខភាពមិនល្អសុខភាពមិនសូវប្របីទេគួររត់ឆ្នាំរមរសង្កូវលេបបើមិនលេបទេអានឹងឈឺហើយបាទថែរក្សាសុខភាពទទួលទានទឹកក្តៅកុំឲ្យឈឺច្រើនតែឈឺច្រើនអត់ល្អទេណាបាទអញ្ចឹងថ្ងៃស្អែកលោកអ្នកកើតឆ្នាំមមីគឺត្រូវប្រយ័ត្នសុខភាពឲ្យបានច្រើនពួកលេខគេថាត្រូវឈឺអ្នកខ្លះឈឺពីល្ងាចនឹងទៅហើយអ្នកឆ្នាំមមីនេះឆ្នាំមមីអ្នកខ្លះឈឺពីល្ងាចនឹងទៅហើយហើយបាទឈឺពីល្ងាចនឹងទៅហើយអញ្ចឹងប្រយ័ត្នប្រយែងណាសុខភាពជាចម្បងប្រយ័ត្នឈឺណាកូនចៅណាបាទប្រយ័ត្នឈឺអញ្ចឹងអ្នកខ្លះឈឺហើយក៏ឈឺទៅបំពន់ឈឺទេអានឹងថែរក្សាសុខភាពសម្រាប់អ្នកកើតឆ្នាំមមីអញ្ចឹងលេខសំណាងសម្រាប់អ្នកកើតឆ្នាំមមីគឺលេខប្រមាណមិញកូនចៅបាទគឺលេខ862បាទលេខ862ពណ៌សំណាងគឺពណ៌ទឹកប្រាក់បាទអ្នកកើតឆ្នាំមមីពណ៌សំណាងពណ៌ទឹកប្រាក់បន្តបន្ទាប់ភ្ជាប់សេចក្តីទៀតបាទចូលដល់ឆ្នាំមមែឆ្នាំមមែណាឆ្នាំមមែលេខសំណាងគឺលេខ107បាទលោកអ្នកកើតឆ្នាំមមែលេខសំណាង107រាសីមិត្តជុំបាទរាសីមិត្តជុំពណ៌សំណាងពណ៌ក្រហមបាទឥឡូវនេះដល់ឆ្នាំមមែហើយអញ្ចឹងឆ្នាំមមែបាទរាសីរបស់អស់លោកអ្នកគឺរាសីមិត្តជុំលេខសំណាង107ពណ៌សំណាងពណ៌ក្រហមបាទថ្ងៃស្អែកឆ្នាំមមែថ្ងៃស្អែកឆ្នាំមមែគឺរាសីរបស់អស់លោកអ្នកមិត្តជុំនឹងគឺអត់អីទេវាល្អបាទវាល្អប៉ុន្តែគ្រាន់តែចង់ជំរាបជូនដល់កូនចៅថាការងារលក់ដូររកស៊ីអីគឺអត់អីទេប៉ុន្តែនៅក្នុងនឹងវាមានរឿងមួយដែលត្រូវបារម្ភត្រូវគិត
សម្រាប់អ្នកដែលមានគូសម្រាប់អ្នកដែលមានគូបើអ្នកអត់គូអានឹងអត់អីទេប៉ុន្តែបើអ្នកមានគូអានឹងប្រយ័ត្នឆ្លោះគ្នាប្រយ័ត្នមានរឿងប្រយ័ត្នមាត់ធំមាត់តូចចេះអត់ធ្មត់ចេះអត់អោនចេះអធ្យាស្រ័យទៅសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមមែហ្នឹងបាទមកអញ្ចឹងមមែរាសីរបស់អស់លោកអ្នកគឺមត្ស្យំពណ៌សំណាងពណ៌ក្រហមលេខសំណាងលេខ107ឆ្នាំមមែស្អែកនេះការងារលក់ដូររស់ស៊ីអីគឺរលូនជោគជ័យរីកចម្រើនបាទប៉ុន្តែគឺត្រូវប្រយ័ត្នរឿងមួយប្រយ័ត្នឆ្លោះគ្នាជាមួយនឹងគូស្នេហ៍គូសង្សារប្តីប្រពន្ធអញ្ចឹងអ្នកណាមិនទាន់មានគូឬអ្នកឆ្លោះអត់ឃើញអត់អីទេប៉ុន្តែអ្នកដែលមានគូហើយត្រូវប្រយ័ត្នកុំឆ្លោះកុំប្រកែកអញ្ចឹងអត់មានល្អទេណាកុំឆ្លោះកុំប្រកែកតែឆ្លោះប្រកែកអានឹងមានបញ្ហាកើតឡើងហើយអញ្ចឹងសូមជូនពរឲ្យកូនចៅដែលកើតនៅឆ្នាំមួយម៉ែនឹងជោគជ័យចម្រើនទាំងអស់គ្នាបាទល្អជោគជ័យសុខសប្បាយណាបាទអញ្ចឹងបន្តមកទៀតចូលដល់ឆ្នាំវើកឆ្នាំវើករាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះក៏មធ្យមដែរណាក៏មធ្យមដែរលេខសំណាងគឺលេខ479លេខ479ណាថ្ងៃស្អែកនឹងឆ្នាំមួយម៉ែរាសីមធ្យមបាទពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមួយម៉ែបាទឆ្នាំមួយម៉ែគឺពណ៌បាទគឺពណ៌ពណ៌អីពណ៌ស្លែអូយឯងអាស្លែហ្នឹងវានៅចុងមាត់វាគិតអញ្ចឹងឆ្នាំវើកបាទឆ្នាំវើករាសីរបស់អង្គលោកអ្នកស្អែកនឹងមធ្យមលេខសំណាង479ពណ៌សំណាងពណ៌ស្លោអែស្លែគេហៅបៃតងចាស់ហ្នឹងបាទបៃតងចាស់ពណ៌ស្លែហ្នឹងគឺរាសីមធ្យមបាទរាសីមធ្យមការងារលក់ដូររកស៊ីអីគឺល្អរលូនសម្រាប់ឆ្នាំវើកហ្នឹងបាទការងារអីរលូនល្អសម្រាប់ឆ្នាំវើកអត់មានបញ្ហាអីកើតឡើងទេប៉ុន្តែត្រូវប្រយ័ត្នប្រយ័ត្នរឿងមួយប្រយ័ត្នខ្លាចគេបោកថ្ងៃស្អែកហ្នឹងលោកអ្នកកើតឆ្នាំមួយម៉ែលេខគេថាប្រយ័ត្នគេបោកអូឆ្នាំវើកផ្ទះមាត់មួយសិននិយាយចេះទៅមួយម៉ែវើកលោកអ្នកដែលកើតឆ្នាំវើកហ្នឹងប្រយ័ត្នគេបោកបាទអញ្ចឹងប្រយ័ត្នគេមកខ្ចីលុយគេអត់សងប្រយ័ត្នគេបោកនាំរឿងដាក់ខ្លួនចឹងវើកអត់មានបញ្ហាអីទេប៉ុន្តែប្រយ័ត្នតែគេបោកទេស្អែកហ្នឹងបាទចឹងកុំឲ្យគេបោកណាលោកអ្នកកើតឆ្នាំវើកហ្នឹងសុំជូនពរឲ្យសុខសប្បាយឲ្យសំណាងល្អឲ្យហេងប៉ុន្តែត្រូវប្រយ័ត្នកុំឲ្យគេបោកតែប៉ុណ្្នឹងឯងសុំជូនពរឲ្យហេងទាំងអស់គ្នាឲ្យជោគជ័យទាំងអស់គ្នាណាបាទបន្តមកទៀតឆ្នាំរការាសីសម្រាប់ថ្ងៃស្អែកនេះក៏មធ្យមដែរលេខសំណាងសម្រាប់លោកអ្នកកើតឆ្នាំរការគឺលេខ814លេខ814រាសីរកាក៏មធ្យមដែរណាបាទរាសីរកាក៏មធ្យមដែរពណ៌សំណាងសម្រាប់ឆ្នាំរកាពណ៌សម្រាពណ៌សំណាងសម្រាប់ឆ្នាំរកាគឺពណ៌ទឹកមាសបាទឆ្នាំរការាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះបាទមធ្យមលេខសំណាងគឺលេខ100អសំតប814កិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មផ្សេងផ្សេង
សម្រាប់លោកអ្នកកើតឆ្នាំរកាគឺរដូនប៉ុន្តែទប់អារម្មណ៍ទប់ចិត្តទប់គំនិតឲ្យច្រើនបន្តិចបាទព្រោះលេខស្អែកនេះគឺមួម៉ៅច្រើនណាស់គឺមួម៉ៅច្រើនណាស់ស្អែកហ្នឹងអ្នកកើតឆ្នាំរកាស្អែកហ្នឹងមួម៉ៅក្តៅក្រហាយមួម៉ៅក្តៅចិត្តណាស់ស្អែកហ្នឹងបាទអញ្ចឹងត្រូវធ្វើចិត្តឲ្យតិចកុំមួម៉ៅមួម៉ៅខឹងទាំងប្តីខឹងទាំងកូនចៅខឹងទាំងបុគ្គលិកក្រុមបង្គប់ខឹងទាំងអ្នករួមការងារជាមួយអញ្ចឹងបើបានលឺហើយកូនចៅកុំខឹងកុំប្រកែកកុំអីកាលណាខឹងដើរចេញខឹងខុសខឹងខាតតោសៈកុំសន្សំណាកាលណាសន្សំតោសៈច្រើនពេកអានឹងអត់ល្អទេណាបាទអញ្ចឹងសូមជូនពរឲ្យកូនចៅទាំងអស់ហេងប៉ុន្តែប្រយ័ត្នប្រយ័ត្នមែនទែនកុំខឹងច្រើនសម្រាប់កូនចៅដែលកើតនៅឆ្នាំរកាបន្ទាប់មកទៀតចូលមកដល់ឆ្នាំចឆ្នាំចរាសីរបស់អស់លោកអ្នកគឺប្រសើរឡើងខ្ពស់ត្ដែតលេខសំណាងគឺលេខ581លេខ581រាសីឡើងខ្ពស់ត្រដែតបាទរកាពាក់ខ្សែដៃនឹងកាត់ឆុងបានកូនកាត់បានបាទអញ្ចឹងឆ្នាំចលេខសំណាង581ពណ៌សំណាងគឺរាសីឡើងខ្ពស់ត្រដែតពណ៌សំណាងពណ៌ទឹកដោះគោពណ៌ទឹកដោះគោណាសមិនចំសអឺប្រផេះមិនចំប្រផេះទឹកដោះគោនឹងបាទអញ្ចឹងលោកអ្នកកើតឆ្នាំចលេខសំណាង581បាទបាទពណ៌សំណាងពណ៌ទឹកដោះគោរាសីឡើងខ្ពស់ត្រដែតការងារលក់ដូររកស៊ីមុខរបរអាជីវកម្មផ្សេងផ្សេងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំចគឺរលូនជោគជ័យរីកចម្រើនស្អែកនឹងមានដំណឹងល្អទៀតគេថាចន្លោះម៉ោង3មានដំណឹងល្អដំណឹងល្អនឹងដំណឹងរឿងអីណាដំណឹងគេចូលស្ដីឬមួយដំណឹងគេសងលុយឬមួយដំណឹងលក់របស់ដាច់ណាស់ស្អែកនឹងអញ្ចឹងឆ្នាំចស្អែកញញឹមឲ្យត្រៀមទទួលដំណឹងល្អស្អែកនឹងណាម៉ោង3បាទម៉ោង3អញ្ចឹងស្អែកនឹងឆ្នាំចគឺរីសីល្អណាស់ចាំទទួលដំណឹងល្អណាបាទអរគុណណាស់បាទអង់គ្លេសគេហៅវាយគ្រីមអូវាយគ្រីមអញ្ចឹងណាបាទខ្ញុំសូវជាអង់គ្លេសជួយសរសេរអញ្ចឹងទៅសំណុកខ្ញុំមើលទៅខ្ញុំចេះដែរណាកូនចៅដែលជាអង់គ្លេសគឺខមមិនអញ្ចឹងមកខ្ញុំចេះដែរណាបាទអញ្ចឹងបន្តមកទៀតចូលដល់ឆ្នាំកុលស្អែករាសីឡើងខ្ពស់ត្ដែតលេខសំណាង511បាទលេខសំណាង511ពណ៌សំណាងពណ៌ខៀវពណ៌ខៅស្អៀវខៀវបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំកុលគឺលេខសំណាង511រាសីឡើងខ្ពស់ត្ដែតពណ៌សំណាងពណ៌ខៀវលោកអ្នកដែលកើតនៅឆ្នាំកុលនឹងសូមខមមិនលេខ511 share វីដេអូលោកគ្រូមហាជុំដាក់លេខ511ណាបាទគឺថ្ងៃស្អែកនេះរាសីរបស់អស់លោកអ្នកល្អជោគជ័យហេងបើលក់ដូរលក់ដាច់ខ្លាំងបើលុយចូលខ្លាំងបើប្តីស្រឡាញ់ខ្លាំងគឺខ្លាំងទាំងអស់ស្អែកនឹងអ្នកកើតឆ្នាំកុលសบายចិត្តរីករាយទទួលលៀបទទួលជ័យណាបាទមានលៀបមានជ័យមានលុយមានកាក់មានមាសមានប្រាក់ហូរចូលនៅថ្ងៃស្អែកនឹងសម្រាប់កូនចៅដែលកើតនៅឆ្នាំកុលនឹងអញ្ចឹងកុលក៏ដោយចក៏ដោយអីក៏ដោយឆ្នាំទាំងពីរទាំង10នឹង
គឺលោកគ្រូមហាជុំសូមលើកនាមដៃ10ជូនពរជុំជ័យដល់កូនចៅទាំងអស់ឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនជោគជ័យសំណាងល្អធ្វើកិច្ចការងារអីគឺរលូនគ្រប់ប្រការគ្រប់យ៉ាងទាំងអស់បាទអញ្ចឹងរាត្រីនេះលោកគ្រូមហាជុំសូមគោរពលាកូនចៅទាំងប៉ុណ្ណេះហើយអរគុណកូនចៅដែលបានស្រឡាញ់ពេញចិត្តគាំទ្រទស្សនកិច្ចឡាយរបស់លោកគ្រូសូមអរគុណណាស់សូមគោរពលាប៉ុណ្ណឹង